យកនេះល្មុតលោកប្តីដាំផ្ទាល់ដៃអ្នកថតនេះបានធំតាថតមើលទេហើយអ្នកថែមិនមែនអ្នកថតហ្នឹងទេតែគ្រាន់ចង់សួរបងប្អូនថាល្មុតហ្នឹងយើងធ្វើមិនដឹងថាវាចាស់ធ្វើមិនដឹងថាវាខ្ចីហើយវាចិត្តទុំព្រោះខ្ញុំបកឲ្យខ្ញុំបេះហ្មងខ្ញុំបេះដែរបានទុំហូបទេតែប្តីទេអ្នកបេះខ្ញុំចង់ឲ្យបងប្អូនជួយចែករំលែកពីរបៀបមើលល្មុតចាស់ហើយនិងល្មុតខ្ចីឆ្នាំនេះផ្លែច្រើនហើយធំធំល្អទៀតអញ្ចឹងយើងក៏មើលងាយដំណាំជុំវិញផ្ទះហើយបងប្អូននេះគេហៅថាដំណាំលុយលើគោកអត់បានចោះទៅក្នុងទឹកដើម្បីយកលុយទេដាក់ចោលចាក្បែរលបងតិតតិតគ្រាន់បេះកូនហូបដែរតែល្មុតនេះផ្លែមានរើសរដូវកាលបងប្អូនឲ្យទឹកដល់ល្មុតហ្នឹងផ្លែមួយឆ្នាំពេញមួយឆ្នាំតែម្ដងអានេះមានអាធំមានអាតូចទៅក្តាប់មកបន្តទៀតនេះនេះសឹកក្តាប់តូចតូចក្រោយមកទៀតនេះឲ្យតែយើងអាសាដាក់ទឹកវា។